អត់ដងផ្ដុំម៉ាអើយមិនចាំងថ្លៃយ៉ាជុំលោកអមមកក្រុមច្រឡំអដងភ្នំម៉ាយមិនចាំងថ្លៃយ៉ាយសូមលោកអមកអាយ៉ាយើងខ្ញុំម៉ាយអសែនថ្វាយអើយសូមសុខសប្បាយសិនគុណអប្រុសស្រីរដ្ឋតាក្លាមលយតែក្រុមជាលោកតាខំបានជាសាលោកតៃពុទ្ធជីតមូលកណ្ដាលជុំអត់នេះគោលការណ៍គោលរបស់ខ្លួនឯងនេះក៏សូមយើងជឿយើងមកជុំអសម្បសកាយាមកជីមានបាយរយសាតាបោជុំទឹកចៃគោតតាខំក៏ជុំមកឡោកលតាបោជីមានបាយរយចៃគោលំអែមដល់ក្រុមតារបស់សាប្រាជីតៃជីលអុនហើយនេះបានតែជុំគេស្រីជុំអបោជុំរាជរដ្ឋាភិបាលអាចទុកការចូលរួមការគ្រប់គ្រងគោលដៅគោលការណ៍សំខាន់ណាក៏អាចបង្កើតការអនុវត្តរដ្ឋាភិបាលជាលិបាតែជោគជ័យស្រីសុខស្រីជ័យទឹកកំពង់សុខការៈសាបច្ចុប្បន្នបានសូមជួយកត្រាប្តីស្វែងតាមកាត់4រងជាស្វែងទុកទីក៏សូមជួយដូចតាបានជាតការតាមប្រពៃស្ដារលបបាយចែកឋានត្រកោចាមានគូស្គាល់តរៀងទុកយើងជួយជុំអសិទ្ធិកាយាចំណោចេញទៅនោះអែមដល់ទៅនោះការសតពសារពើក្នុងការចូលរំការគ្រប់គ្រងរបស់ព្រះសព្វហើយរបស់សត្វការដល់ទៅដល់ចារក្រុមយន្តការទៅប្រើដល់របស់បាយចែកថាទៅខាងគ្រប់គ្រងព្រះខែតែតែគរៀងងើបមកឡើងងើបមកបាក់កណ្ដៃកូនសិនណកណ្ដៃកូនងើបមកងើបមកឡើងមកងើបមកមួយទេបាទព្រះគុណយ៉ាងសារព្រះគុណមកចិត្តចែកកណ្ដោចវ៉ាព្រះចរាព្រះចរាព្រះសារវច្ចរាជាព្រះកម្មតាព្រះវច្ចរាតែព្រះស្រ័យចកកូនធំព្រះកូននេះកំណងព្រះកសិករព្រះបានម្ដងលោកព្រះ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 ព
ចុះព្រះសង្ឃតែសត្វតោព្រះទឹកព្រះចាំព្រះគៀងព្រះពុទ្ធព្រះសង្ឃសារព្រះទឹកជាជាការឆ្លងដែនចោលចូលមកក្នុងសង្ឃមួយប្រកបដោយព្រះសង្ឃតែជួយព្រះធម៌បងប្អូនបានចម្រើនចម្រើនដល់ឯកសារផ្នែកសត្វតោលោកមេទូសោកឯកការពីទីមកពីសត្វទីមិនបាច់ជាលើតែគឺត្រូវណាបាទបងប្អូនចង់ឲ្យខ្ញុំជួយជួយតាមកម្មកតមានតនាមានអូលីវផលវិជ្ជាចំណាត់ទស្សនៈបាត់ខោបងប្អូនជំនន់ទឹកកោចារត្រីសំពងសំពងសំពងចប់យកសំស័កលោកចូលដល់ខ្សែសុខរបស់កាយាទីក្នុងសាសនាបរតកបែសោបស្សពេលឯងមានឡាយជួយដល់អ្នកខាងសំទេវតាសំទេវតាទាំងអស់បាយបែសាសនាមានសំពងទៀតមានដល់ពីប្រកបកម្មសំទេវតាមានអតិថិជនទាំងអស់ទាំងសំទេវតាមានដល់ពីប្រកបកម្មទាំងអស់ទាំងសំទេវតាសំទេវតាចូលទៅដល់មួយប្រហែលដល់ការដល់ពេលI'm gonna make you mine.
ញ្ចសង្ខាញ្ចអតរេណនមិមិហង្នមកាយបញ្ចបញ្ញាសញ្ចចតុវិសតសហសកេតេសសតតហាសានិនមិមិរុត្រសតេអតចតាលហាសពេឧបាទេវេអនេកាតរាយាបេវេណសន្តោសេសាឡាមវិនិកសារមេអតថោអញ្ញកតសម្មាបណៃចិត្តាមេគុមកុមេគុសាយចញ្ញសបាយចវិនិយោចសសេកតាសភាតតាចយវិជាអេតំមេគុមកតមលនីតាបេតរោបាថាណំបតធិយសុសុខអង្គេឥឡមតមាងជារបរចនិវាតាចសន្តតថេចកតញ្ញតាកាលេនវាយលោកថាមេចតញ្ញសនកម្មបតិអសោកាវិរិយាមេមងេតមាងឥឡមតមាងធម្មសាលកបានិសាពនបរិយាបៃចមបវេជាភិយអំតំជាតាញវិណាកបណាងបធិញ្ញចរិយាមបុតិបាលាទេមេរមញ្ញញាសាបញ្ញតញ្ញានាបរិវេរធិបេសករតតានតាមយានាមេតំនិកំសង្ឃោចាមនិយបោសកុញ្ញាសសន្ធោបាបកេរោទុសពេណាងអកលិយានាមេតំនិកំសង្ឃោបញ្ញាបាលានមេញាហើយគុំណាលនៀនអូបាទស្លោកជើងពៀនអ្នក1ទៅជើងពៀនអ្នក1ហ្វាយទៅជើងពីចូលកូនអើអូនមើលមកអរេកូនកូនកូនមកខិតមកទៀតដាក់ខ្ញុំទៀតបាយបើឆិតបាយពូបាយពូឈិតមើលនេះមកហ្នឹងហើយកូនកុំមកឲ្យកូនឡោះដកខ្លួននេះមកងាំងមិនឃើញមើលនេះមកបើមើលងាកមើលកាមេរ៉ាអូនងាកមើលកាមេរ៉ាអូនងាកមើលអូន1 2 3ចាំទីសិនព្រោះវាខ្វាក់បាត់នៃបាត់អីបាទបាទបានហើយអូនអូដាក់ចុះលើកដៃសាពះចុះដៃសាពះងាយទៅលើកដៃសាពះទៅអូនសាពះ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 ខិតខំទៅអូនមកតាមរាមួយពីមើលបីបាញ់កុំបីដងបាទហើយរត់ចុះទៅ